មស្វាគមន៍លោកអ្នកមកកាន់គម្រោងផ្សារផែកោះស្ដេចគម្រោងផ្សារផែកោះស្ដេចនេះស្ថិតនៅក្នុងតំបន់តារាសាគរក្នុងខេត្តកោះកុងដែលជាគម្រោងផ្សារសមុទ្រដំបូងគេបង្អស់នៅកម្ពុជាស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលដើម្បីជំរុញវិស័យទេសចរណ៍និងសេដ្ឋកិច្ចរបស់ប្រជាណាចក្រកម្ពុជាដូចនេះក្រុមហ៊ុន Costa City Development Group Co Ltd ក៏បានផ្ដួចផ្ដើមនិងបង្កើតគម្រោងផ្សារផែកោះស្ដេចនេះឡើងដើម្បីរួមចំណែកមួយក្នុងការជំរុញវិស័យទេសចរណ៍ជាតិនិងអន្តរជាតិនិងសេដ្ឋកិច្ចក្នុងខេត្តកោះកុងនិងប្រទេសកម្ពុជាទាំងមូលគួរបញ្ជាក់ថាក្រុមហ៊ុន Costa City Development Group Co Ltd បានចូលមកកម្ពុជានិងចាប់ផ្ដើមវិនិយោគតាំងពីឆ្នាំ2008ដោយបទពិសោធន៍ជាង16ឆ្នាំក្នុងការអភិវឌ្ឍគម្រោងធំៗក្រុមហ៊ុននេះបានបង្ហាញសមត្ថភាពដ៏លេចធ្លោក្នុងការរចនានិងអនុវត្តគម្រោងដែលមានស្តង់ដារអន្តរជាតិក្រុមហ៊ុន Costa City Development Group Co Ltd គឺជាអ្នកអភិវឌ្ឍដំបូងគេនៅកម្ពុជាដែលបានអភិវឌ្ឍគម្រោងធំៗដូចជាអាកាសយានដ្ឋានអន្តរជាតិតារាសាគរកំពង់ផែទឹកជ្រៅអន្តរជាតិតារាសាគរការដ្ឋានវារីអគ្គិសនីសណ្ឋាគារនិងរីសតប្រណិតជាមួយនឹងផ្លូវកៅស៊ូសាយពូថងដែលបានសាងសង់ដោយក្រុមហ៊ុនផ្ទាល់នៅក្នុងតំបន់នេះមិនត្រឹមតែព័ទ្ធជុំវិញដោយភាពស្រស់ស្អាតនៃធម្មជាតិតែប៉ុណ្ណោះទេប៉ុន្តែពោរពេញដោយការអភិវឌ្ឍយ៉ាងសម្បូរបែបនៃហេដ្ឋារចនាសម្ព័ន្ធដូចជាសណ្ឋាគាររីសតកន្លែងវាយកូនហ្គោលអាកាសយានដ្ឋានអន្តរជាតិតារាសាគរនិងតំបន់កម្សាន្តនៅតាមមាត់ឆ្នេរផ្សេងៗជាច្រើនទៀតគម្រោងផ្សារផែកោះស្ដេចនេះមិនត្រឹមតែជាចំណុចកណ្ដាលផ្សារភ្ជាប់រវាងកោះស្ដេចប៉ុណ្ណោះទេតែផ្សារភ្ជាប់ទៅកាន់កោះផ្សេងៗជាច្រើនដែលជាចំណុចទាក់ទាញនៃភ្ញៀវទេសចរជាតិនិងអន្តរជាតិយ៉ាងច្រើនកុះករដោយសារពួកយើងនឹងមានប្រលានយន្តហោះដែលនឹងបង្កើតឲ្យមានចរាចរណ៍ទេសចរខ្ពស់អ្វីដែលកាន់តែពិសេសគម្រោងផ្សារផែកោះស្ដេចគឺស្ថិតនៅទីតាំងដ៏ល្អឥតខ្ចោះ2នាទីទៅកាន់ឆ្នេរដែលហ៊ុមព័ទ្ធដោយកន្លែងសំខាន់សម្រាប់លំហូរទេសចរដូចជាផែកោះស្ដេចទីលានប្រណាំងឡាន Go Kart រីសតវីរៈប៊ុនថាំនិងចំណតឡានក្រុងវីរៈប៊ុនថាំដោយសារតែស្ថិតនៅចំកណ្ដាលតំបន់គោលដៅទេសចរគម្រោងផ្សារផែកោះស្ដេចនេះនឹងអាចប្រែក្លាយខ្លួនជាផ្សារសមុទ្រដំបូងគេបង្អស់នៅប្រទេសកម្ពុជាដែលក្នុងនោះក៏មានកន្លែងលក់គ្រឿងសមុទ្រស្រស់ៗដូចជាផ្សារក្តាមដែលមានប្រជាប្រិយភាពខ្លាំងប្រចាំខេត្តកែបដែរផ្សារផែកោះស្ដេចនឹងផ្ដល់ភាពងាយស្រួលភាពសម្បូរបែបនៃម្ហូបអាហារគ្រឿងសមុទ្រនិងកន្លែងកម្សាន្តជាច្រើនទៀតនៅក្នុងផ្សារផែកោះស្ដេចដើម្បីផ្ដល់ភាពសប្បាយរីករាយដ៏ពេញលេញសម្រាប់ដំណើរកម្សាន្តរបស់អ្នកដំណើរផ្សារផែកោះស្ដេចនឹងក្លាយទៅជាគោលដៅទេសចរណ៍មួយដ៏ស្វាហាប់ដែលគម្រោងផ្សារនេះផ្ដល់ជូននូវទីតាំងហាងចំនួន310ទីតាំងសម្រាប់អាជីវកម្មគ្រប់ប្រភេទរបស់លោកអ្នកដើម្បីបម្រើភាពងាយស្រួលនិងសេវាកម្មដ៏ចម្រុះជូនដល់ភ្ញៀវទេសចរដែលមកទស្សនាខេត្តកោះកុងតំបន់កោះស្ដេចនិងកោះផ្សេងៗទៀតជាផ្សារដែលបណ្ដុំដោយគ្រឿងសមុទ្រស្រស់ៗម្ហូបឆ្ងាញ់ប្រចាំតំបន់ហាងលក់ផលិតផលវត្ថុអនុស្សាវរីយ៍ហាងកាហ្វេល្បីៗភោជនីយដ្ឋានថ្នាក់ជាតិនិងអន្តរជាតិជាកន្លែងជួបជុំរវាងអ្នកធ្វើដំណើរនិងជាពិសេសសម្រួលដល់ការរស់នៅសម្រាប់អ្នកដែលរស់នៅក្នុងតំបន់តារាសាគរកោះស្ដេចនិងខេត្តកោះកុងទាំងអស់មកជាមួយនៅបរិក្ខារដ៏សម្បូរបែបដូចជាកន្លែងលេងកម្សាន្តនៅក្នុងផ្សារដែលយើងហៅថាជាសួនច្បារ Playground នៅក្នុងផ្សារក៏បានរចនាឡើងយ៉ាងពិសេសផ្ដល់នូវទីតាំងដ៏ធំទូលាយសម្រាប់ធ្វើជាកន្លែងទទួលទានអាហារនិងពិសេសសម្រាប់ធ្វើជាកន្លែងប្រគំតន្ត្រីឬក៏ធ្វើជាផាប់ផ្សេងៗដោយសារតែទីតាំងដ៏ល្អចរាចរណ៍ទេសចរណ៍ខ្ពស់និងភាពរីកចម្រើននៃហេដ្ឋារចនាសម្ព័ន្ធនៅក្នុងតំបន់តារាសាគរធ្វើឲ្យគម្រោងផ្សារផែកោះស្ដេចនេះក្លាយទៅជាគោលដៅទេសចរណ៍ដែលមានសក្តានុពលខ្លាំងបំផុតនៅក្នុងខេត្តកោះកុងសម្រាប់ព័ត៌មានបន្ថែមអំពីការទិញហាងនៅក្នុងផ្សារនេះសូមទំនាក់ទំនងមកកាន់លេខខាងក្រោម។